បងគិតថាយើងទាំងពីរតើតារៀបការបើមិនអញ្ចឹងទេគេនៅតែតាមញ៉ែអូនហូបដរាបណាអ្នកទាំងពីរមិនធន់រៀបការបងមិនតែស្អាតអូនដូចជានឹងផងកូនកូនចាស់ណែអរគុណអ្នកគ្រូរិកគីមកមករៀនយឺតចឹងហ៎រិកគីជាប្រធានថ្នាក់អត់ត្រូវធ្វើគម្រូមិនល្អដល់គេចឹងឯណាលោកឲ្យហាមមកយឺតលឿនទៅទៅឈរក្បែរអញ្ចឹងលើកជើងមួយហើយលើកដៃពីរឡើងលើឲ្យលឿនចៃត្រង់ខ្លួនកូនកូនណាហ៊ានតមកយឺតដូចរិកគីនឹងទទួលបណ្ដៃបែបហ្នឹងលឺអេលឺតោះលើកទៅផ្លូវឡើងដល់ម៉ោងចូលរៀនហ្នឹងតាគ្រូម៉ោងហ្នឹងមិនមែនម៉ោងចូលរៀនណាម៉ោងឈិនលេងតាប៉ុន្តែគ្រូមិនជឿមើលម៉ោងម៉ាហ្នឹងណាគ្រូណាគ្រូណាមកយឺតសោះហ្នឹងខ្ញុំតមកវាទប់ទឹកមិញហ្នឹងហើយទៅទឹកទឹកមិនក៏ស្វេតតាហ៎មានណាអ្នកគ្រូត្រឡប់នោះស្វេតតែចឹងរហូតតាចឹងលេងតាអ្នកគ្រូអ្នកមកយឺតសោះណាដូចជានឹងផងបានល្អណាស់ទាំងអស់គ្នានឹងទៅទៅចោះកូនកូនអរគុណអ្នកគ្រូអេហេរីគីថ្ងៃនេះម៉ារីអូទៅណាហ៎ខ្ញុំមិនទៅដឹងថាម៉ារីអូទៅណាណាគ្រូក្រែងខ្លួនជាប្រធានថ្នាក់អីមិនបានជាមិនដឹងថាម៉ារីអូទៅណាហ៎អញ្ញុំធ្វើមិនដឹងណាគ្រូបើខ្ញុំមិនផ្ទះនៅមួយវាផងចុះអ្នកគ្រូនៅផ្ទះមួយប្តីហងាញ់ដឹងថាប្តីទៅណាផងមិនថាគ្រូមិនដឹងហ៎ប្តីអ្នកគ្រូទៅធ្វើការអ្នកគ្រូកុហកប្រកមិនឃើញប្តីអ្នកគ្រូចូលការ៉ាអូខេសោះហ្នឹងទៅការ៉ាអូខេហ្នឹងហើយច្បាស់អូឃើញតែច្បាស់ខ្លាំងដល់ខ្ញុំមិនដឹងបើមិនខ្ញុំនិយាយលេងដូចជានឹងផងដូចជានឹងផងអ
ៅកូនពូចបាត់ប៉ាមើលប៉ាសួរកូនឯងកូនឯងធំឡើងចង់យកណាគេធ្វើប្រពន្ធនៅក្នុងផ្ទះនេះមានតែម៉ាក់យាយឯងដែលស្រឡាញ់កូននឹងគេអញ្ចឹងធំឡើងកូនយកម៉ាក់យាយធ្វើប្រពន្ធហើយហ៊ានចំណាយយកហើយបើមិនម៉ែយកម៉ាក់ធ្វើប្រពន្ធយាយបើយកម៉ាក់ខ្ញុំធ្វើប្រពន្ធបានខ្ញុំយកម៉ាក់ໄປធ្វើប្រពន្ធអត់បានដូចជានឹងផងប៉ាប៉ាណែប៉ាថ្ងៃហ្នឹងគ្រូសួរសោះក្នុងថ្នាក់ទាំងអស់តើមានអ្នកគេលើកដៃសោះមានតែកូននោះដែលលើកដៃហ្នឹងអូអូណាកូនចង់មកសុំជកូនព្រោះប៉ាប៉ាកូនខ្ញុំកាត់ដូចខ្ញុំអញ្ចឹងហេគ្រូសួរថាម៉េចដែរកូនគ្រូសួរថាណាគេប្រឡងធ្លាក់លើកដៃកូនជំនាញអើវាកាត់ទៅកូនឯងវាមិនខុសទេណាលោកមិនលោកយំដូចជានឹងផងដូចជានឹងផងនឹងផងឈ្មោះយីនេះអូនសាបាយតាប៉ាជិះសាបាយប៉ាមិនសក់បៃឡាំងសអចឹងមកពីកូនឯងនេះមិនមកពីខ្ញុំវិញរកពេលដែលកូនឯងធ្វើឲ្យប៉ាពិបាកចិត្តម្ដងម្ដងសក់ប៉ានេះនឹងខ្លាយទៅជាសម្ដងមកផ្សាយម្ដងមកផ្សាយអញ្ចឹងដឹងនៅអូមានភ្នាក់បើខំទៅកូនបើធ្វើឲ្យតាមបាក់ចិត្តម្ដងបន្តឡើងសក់សងពេញក្បាលណប់ណប់មានហូបបាយណាបាយបាយយ៉ាក់ជំនុំកូននេះជានឹងផងនឹងផងចាញ់ជិះរយខ្ញុំលេងងាប់ហើយណាកូនប្រុសកូនគឺជាកៅភ្នែករបស់ប៉ានៅពេលដែលកូនឈឺចាប់ប៉ាក៏ឈឺចាប់ដែរតែនៅពេលដែលកូនចាញ់ប៉ាក៏ចាញ់តែនៅពេលដែលកូនឈ្នះប៉ាក៏ឈ្នះដែរអរគុណណាស់បងហើយបើកូនចង់បានប្រពន្ធវិញ
ើកូនចង់បានពួនប៉ាក៏ចង់បានដែរយីអង្កចាឥឡូវចង់ឡើងត្រើងណាបែបលែងចង់រស់ហើយមកទៅហ៎យីយីមួយកូនហ្នឹងដូចជាលឹងផងជាសូលកូប៉ែតបាទហើយកញ្ញាមកនេះមានបញ្ហាណាកញ្ញាគឺអញ្ចឹងលោកកូប៉ែតអានេះអឺលោកកូប៉ែតជួយប្រដិតមើលដាំទូនងតិចមើលគឺវាមិនដឹងមិនទេចេះតែល្មមល្មមហើយណាក៏ទូក៏ទូអញ្ចឹងលោកកូប៉ែតអូលោកកូប៉ែតនេះតិចញុំមានជំងឺអីអើលោកកូប៉ែតអូអត់អីទេគុំគុំអារម្មណ៍ជំងឺបបប៉ាន់នេះគ្រូប៉ាត់ជំនាញដូចខ្ញុំណាចាំខ្ញុំជួយមិនដល់ហើយអញ្ចឹងហ៎មកឡើយខិតខិតខិតមកគៀបចាំគ្រូប៉ាត់មិនដល់ណាមកមកគៀបមកខ្ញុំមិនដល់លោកគ្រូប៉ាត់ណានេះលោកខ្ញុំថាលោកគ្រូប៉ាត់កំតាន់អាប៉ិនធំខ្ញុំអីអឺលោកគ្រូប៉ាត់ប៉ិនមើលជាមួយខ្លួនឯងសិនទៅណាគូប៉ែតក្តៅក្តៅក្នុងអញ្ចឹងហ៎អូក្តៅក្នុងហ៎អូដូចជាលឹងផងដូចជាលឹងផងអីគេយោណាគឺកំឡាគីរ៉ាតែមិនបងវិញណាទៅគុំវិញមើលថាកូនយើងមកតែបងចាំសួរអូនមួយបងបងមាននឹងអីបងកុំខំផងនិយាយច្រើនពេកណាបងណាបងចាំសួរអូនណាអូយអើកាត់មកកាលណាយកក្របរ៉ាអូនអត់ដៃមែនតោះឡងណាបងឯងតំណាក់ការនេះហើយអូនក៏មិនលាក់បងដែរកូននេះគឺជាកូនរបស់បង 100% ណាបើសិនជាមកឲ្យវាកាត់មុខទៅរកបងនោះឲ្យវាកាត់មុខទៅរកអ្នកគេឥឡូវបងជឿបងមើលមុខខ្លួនឯងមើលបងមើលមើលបងឲ្យវាដូចបងឲ្យវាដូចណាគេហ៎អូណាគ្រូគឺបងឯងហ្នឹងណាបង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 ដូចជានឹងផងអាហេហេហេជុំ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 បងបងជុំបងបងមិនតុងបងបងសំងបងបងសំងហើយបងឆៃអូនចាប់បងបងឯងបើកបោក្នុងស្ថានភាពសំងអញ្ចឹងណាបងឯងមកកោកណាស់អតីតបានណាបង
បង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 តាផ្លុំដាច់ខ្យល់ងាប់ឡើយឥឡូវបងសិនជាបងផ្លុំបានទេបងអាចចំណិតឈាមមួយប្អូនដើម្បីស្វែងរកជាកុលបានបានទេបងខ្លាចមិនជុលឃើញមិនជុលច្រឡប់ឡើយឥឡូវជេវិញបងឲ្យទុកម៉ូតូហ្នឹងឲ្យបងដើរទៅផ្ទះអូនឲ្យបងជិះខ្លាចកណ្ដាច់ចរាចរណ៍ចំបលីនេះមកយីអានេះសំងដើរទៅទៅទៅឡាត់មកមកណាទៅខុសទៅអេគេបងថាសំងឯអស់ឡើងទេវល់មកដូចជានឹងផងបងអើយអីចឹងអូនពីលើមួយអត់យល់សោះចាំឲ្យមកយល់ពីពីគេអូនខ្ញុំសួរមកមកប្រាប់កាន់ទៅមកអ្វីទៅ stress បងឲ្យតាមតឹងបងអូមួយទៀតអឺស្លាមស្លោបងភ័យសំស្លោអាហ្នឹងអីគេទៅបងចាំមកប្រាប់អូនអា stress ហ្នឹងទៅលេងដូចបងកំពុងនឹងអូនអញ្ចឹងប្រពន្ធបងវាដឹងអាហ្នឹងហើយ stress ឃើញតែចុះតាមតាំងមកបងហ្នឹងពីបងនិយាយចឹងពេលបងនឹងអូនអញ្ចឹងហើយប្រពន្ធបងវាមកតន់អាហ្នឹងហើយតាំងហើយតាំងហើយចុះអាចុងក្រោយទៀបងសំស្លោអូសំស្លោហ្នឹងមិនយល់បងសំស្លោចាឈឹងដូចតែបងប្រាប់ខ្ញុំពីបងនៅមីអូនអញ្ចឹងហើយប្រពន្ធបងវាមកតន់ណាដៃនេះកាន់ស្វិតដៃនេះកាន់ថៅអូកាន់ថៅទៀតអាហ្នឹងហោស្លោស្លោរត់ព្រៀបចុះបងឥឡូវកំពុងនៅក្នុងតែគេមិនមានមកយើងកំពុងនៅអីបងស្ថានភាព